ជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង 7 ព្រឹកកម្មវិធីព័ត៌មានដោយសឿងភិរៈលោកកឹមសុខត្រូវបានតឡាការចាប់ខ្លួនក្រោមកំហឹងតវ៉ាពីពលរដ្ឋធនីគីអេស៊ីលីដានិងដូឡូហ្គោដាក់ត្រឹមអសអេស៊ីលីដាបន្ទាប់ពីរដ្ឋាភិបាលប្រាប់ឲ្យដករូបហងចេញ អ៊ីរ៉ាស់ណាកំអោយអនុវត្តវិសាស្ត្រកម្មច្បាប់ស្តីពីគណៈបកនយោបាយដោយឯកបក្សរដ្ឋមន្ត្រីការបរទេសអាមេរិកសូមឲ្យចិនជួយគ្រប់កម្រោលចូលរបស់កូរ៉េខាងជើងប៉ាគីស្ថានរដ្ឋអំណាចបានពង្រឹងសន្តិសុខនៅក្រៅភារកម្មបំភោឈាមអេរ៉ាស៊ីតុលាការក្រុងភ្នំពេញនៅរសៀលថ្ងៃទី 17 កុម្ភៈសម្រាប់ឃុំខ្លួនលោកកឹមសុខអ្នកវិភាកសម្ដីឆៅដាក់ពន្ធនាគារក្រោមបាត់ចោតញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាតិនិងបរិហាកិច្ចសាធារណៈបណ្ដឹងនេះគឺធ្វើឡើងតាមបញ្ជាពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលប្តឹងអ្នកវិភាករូបនេះពីរឿងបរិហាកិច្ចបកកណ្ដាលថាជាអ្នកនៅពីក្រោយការសម្លាប់លោកបណ្ឌិតកែមលីទន្ទឹមនឹងនេះក្រុមប្រជាពលរដ្ឋដែលរួមមានទាំងព្រះសង្ឃផងបានរិះគន់តុលាការកម្
Đầu mong bà màn chương bay rồi xe ní, lùi cầm tóc trâu bàn tù là ca chặt bằng chút đã khôn tình yêu kia, chanh phi tù là ca cồng nông bình, tờ căn mình tiêu khung khang bởi xó. Khả nạc đài bà chìa bà rốt rộp sập nét bàn sạch thá, ạ dụ đề thóa, nâng rì côn tù là ca Campuchia chìa khlăng. Lùi cầm tóc trâu bàn tù là ca chào bị bắt nhung nhung, ao bà bắt bắt ổ cất chì át, nâng bò đi hà kê chìa xa thịa nạc. ตามเปี่ยมดังปีลูกนิยุรัฐมนตรีฮุนเซนลูกนิยุรัฐมนตรีได้บันพดังในวิพีรูปนี้เตรียมเตี้ยสำนองจึงมือเจ็ดห้าสิบหมื่นดอลลาร์กล่าวการอธิบายในขนมวิชุอันระเจียนมวยจุ่มเวนการสำรับลูกมันดัดแกมเลยตุลาการกรงพนมเป็นบ้านเจ้าท้าการอธิบายระบบลูกคือเวียนมูลฐานฉบับนุตเตสมรมหลักท้าเรื่องราวนี้คือบ้านการล้างการไปทั้งไอตีดับใบกลมเพียชายนังสำนวนระบบวิชุอาซีไรลูกกำศกในวิพีสังคมบ้านใหญ่ท้า คณะปะโปรจีจุนกัมพูชีปัจจุบันมันเคยท้ากวดทั่วไว้ดังใบจองบังการประชีประยุทธ์นุตเตนิยัยเอาจอมจำรองเต๋อบนโต้พลอนำนาจลูกกำศกบางบนโต้ปรับวิชูอาซีไรเตียท้าทั่วอ้อนังหายสำหรับหายไอหายนังแจงจงกร้อยสำหรับลูกแกมไหลเตียสำหรับหายไอหายนังปนตายปูรัดเนื้อแต่งเงือบจังหายเบียนแต่วิธีมวยจงกร้อยเต๋อคือประชาบัติ เปียดังนี้หายได้จำรุ่นอายุนิจุรัฐมนตรีฮุนเซนได้เชียร์ประเทศคณะปะโปรจีจุนกัมพูชีจึงเป็นเชียร์เอาเมทวีดังลูกกำศกเกิดขั้นตุลาการกลายเป็นบันดังขังเลือลูกนิจุรัฐมนตรีฮุนเซนบานพดังลูกกำศกมวยบรรทัดเตี้ยคือปีบอดเจ้ารัฐาปีบาปัจจุบันท้าบานบังการเอาเมียนปรบปอนมวยได้เมียนการสำลับมนุษย์ให้โรคมกขีตะก้อมันเคย ดาวบานเตรียมเตรียมสำนองจมือเจ็ดดาวเรียนเรียลดาวสมาร์ดังปีปอนปรามรอยดอลลาร์สารมอกลูกกำศกมีนบันดังจบคลุนจุ่มเงินปีดาวลูกนิจุรัฐมนตรีฮุนเซนบานประดังจุ่มเวงกาอธิบายการปีเปิดทำไมกันลองเตนีกัวก็สมกอท้าลูกกำศกมีนเมทวีกาเปียดได้เอาลูกนักน้องสำนองมือเรื่องนี่หนุ่มเตมุนเปโจซาวนาการดังใบบ่มพลื้อลูกกำศกบานฟื้นดำหน้าดาวทมาจึงเจนปีวัดจ่านักน้องสังกัดรวยจังหวะเติร์ดดาวตุลาการกรงพรมเป็นดาวเมียนออมดำหน้าจีจรานเนี่ยดาวนักน้องลูกก็
ហើយបានរិះគន់ថាការសម្រេចឃុំខ្លួននេះគឺជារឿងអយុត្តិធម៌ហើយព្រះអង្គបានបន្តសង្ឃដីកាទៀតថាប៉ុន្តែມັນគួរចាប់ដាក់ពន្ធនាគារនោះទេប៉ុន្តែទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាបានអះអាងថា ការអធិប្បាយរបស់លោកកឹមសុខគឺជាការចាប់គណៈបកកណ្ដាលណាស់ទាំងងងឹតងងុលចំពោះការចាប់ខ្លួនលោកកឹមសុខដែលជាអ្នកវិភាគសង្គមនេះក្រុមអ្នកវិភាគនៅកម្ពុជាបានអះអាងថាវានឹងទៅជាការបំផិតបំភ័យសេរីភាពនៅក្នុងការបញ្ចេញមតិដែលគ្មានអ្នកណាម្នាក់ហ៊ានអធិប្បាយទៀតឡើយ នៅថ្ងៃសុក្រទី17កុម្ភៈម្សិលមិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសម្រេចតាមរយៈកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីទុករយៈពេល3សប្តាហ៍ឲ្យធនធានគីអេស៊ីលីដាផ្លាស់ប្តូរនិមិត្តសញ្ញារូបហង្សចេញការកំណត់នេះគឺដើម្បីជៀសវាងកុំឲ្យប្រជាពលរដ្ឋច្រឡំគ្នារវាងធនធានគីឯកជនអេស៊ីលីដានិងរូបសញ្ញាក្រសួងហិរញ្ញវត្ថុដែលជានិមិត្តសញ្ញារបស់ជាតិខ្ញុំសុផាលជូនព័ត៌មាន
គណៈរដ្ឋមន្ត្រីកម្ពុជាដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានណែនាំឲ្យក្រសួងពាណិជ្ជកម្មត្រូវធ្វើការជាបន្ទាន់ជាមួយធនាគារអេស៊ីលីដាដែលបាននឹងកំពុងប្រារព្ធសញ្ញាហង្សជានិមិត្តសញ្ញាពាណិជ្ជកម្មរបស់ខ្លួនឲ្យធ្វើការផ្លាស់ប្តូររូបសញ្ញាហង្សនេះជាបន្ទាន់ក្នុងរយៈពេល3សប្តាហ៍យ៉ាងយូរពីព្រោះរូបហង្សគឺជារូបសញ្ញារបស់ជាតិដែលក្រសួងហិរញ្ញវត្ថុបាននឹងកំពុងប្រើប្រា
បានពិភាក្សានិងអនុម័តគម្រោងវិនិយោគខ្សែបញ្ជូនអគ្គិសនី230គីឡូវ៉ល់ពីស្ថានីយ៍វារីអគ្គិសនីស្ទឹងតាតៃមកភ្នំពេញនិងគម្រោងវិនិយោគបន្ថែមម៉ាស៊ីនផលិតអគ្គិសនីដុតធ្យូងថ្មអនុភាព130ប្រាំមេហ្គាវ៉ាត់ខេត្តព្រះសីហនុ តើតោងតឹងការកំហិតរបស់គណៈរដ្ឋមន្ត្រីខ្មែរដូចនេះលោកអិនចានីអគ្គនាយកធនាគារអេស៊ីលីដាបានឲ្យដឹងថាឡូហ្គោធនាគារអេស៊ីលីដាបច្ចុប្បន្នរូបហង្សអាចនឹងប្តូរចំថ្ងៃគណៈរដ្ឋមន្ត្រីប្រជុំនេះតែម្ដងប្រសិនបើក្រសួងពាណិជ្ជកម្មយល់ព្រមនៅថ្ងៃនេះនិមិត្តសញ្ញាថ្មីនោះត្រូវលោកអិនចានីប្រាប់ថាយកតាមអក្សរអេស៊ីលីដាជាអក្សរខ្មែរនិងអក្សរឡាតាំងតែម្ដង ធនាគារអេស៊ីលីដាបច្ចុប្បន្នមានបុគ្គលិកជាង10,000នាក់និងមានទ្រព្យសកម្មជាង3,000លានដុល្លារនោះបានប្រើប្រាស់និមិត្តសញ្ញារូបហង្សនេះដោយនិមិត្តសញ្ញាក្រសួងហិរញ្ញវត្ថុចាប់តាំងពីឆ្នាំ2016មកម្ល៉េះ ធនាគារក៏បានគ្រោងផ្លាស់ប្តូររូបសញ្ញានេះម្ដងហើយតែដោយសារការផ្លាស់ប្តូរត្រូវចំណាយប្រាក់ច្រើននិងធ្លាប់ប្រើពីមុនមិនមានបញ្ហាក៏បន្តប្រើរហូតមកនេះបើតាមអ្នកគ្រប់គ្រងធនាគារ ដោយមិនមានការប្រកែកអ្វីធនាគារអេស៊ីលីដាយល់ថាការដូររូបសញ្ញានេះនឹងមិនប៉ះពាល់ដល់អាជីវកម្មរបស់ខ្លួនទេធនាគារនឹងចាប់ផ្ដើមការផ្សព្វផ្សាយនិងពន្យល់រូបសញ្ញាថ្មីដល់អតិថិជនរបស់ខ្លួនយ៉ាងប្រញាប់ប្រញាល់ តាមរយៈកិច្ចប្រជុំពេញអង្គនេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដាក់វត្តបញ្ជាយ៉ាងម៉ឺងម៉ាត់ជាទីបំផុតដល់អាជ្ញាធរថ្នាក់ក្រោមជាតិរួមមានរាជធានីខេត្តក្រុងខណ្ឌស្រុកឃុំសង្កាត់និងភូមិ ត្រូវបញ្ចប់នឹងដកខ្លួនជាបន្ទាន់ពីការចូលរួមធ្វើសកម្មភាពណាមួយជាមួយគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឯកជនដែលនាំឲ្យប្រជាពលរដ្ឋមានការយល់ច្រឡំថាជារបស់រដ្ឋសូមបញ្ជាក់ថាការពីពេលថ្មីៗនេះលោកហ៊ុនសែនបានអំពាវនាវឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំងអស់ដែលធ្វើអាជីវកម្មនៅក្នុងប្រទេសកម្ពុជាបន្ថែមពាក្យឯកជនដើម្បីជៀសវាងការភាន់ច្រឡំពីប្រជាពលរដ្ឋថាជាមីក្រូហិរញ្ញវត្ថុរបស់រដ
ការតវ៉ាពីសង្គមស៊ីវិលគម្រោងនេះត្រូវបានប្រកាសផ្អាកក្នុងអាណត្តិនិសិនសូមជម្រាបជូនថាក្រៅពីប្រធានរឿងខាងលើកិច្ចប្រជុំគណៈរដ្ឋមន្ត្រីបានពិភាក្សាលើរបៀបវារៈមួយចំនួនទៀតស្ដីពីគម្រោងវិនិយោគខ្សែបញ្ជូនអគ្គិសនីពី 30 គ្រុំហ៊ុនផលិតស្រាអន្តរជាតិប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកបានចុះកិច្ចព្រមព្រៀងជាមួយគ្នាដើម្បីកំណត់អំពីក្រមសីលធម៌ក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មអំពីគ្រឿងស្រវឹងតាមប្រព័ន្ធផ្សព្វផ្សាយព័ត៌មាននៅកម្ពុជានេះបើតាមទីភ្នាក់ងារព័ត៌មានកម្ពុជាលោកខៀវកញ្ញារដ្ឋមន្ត្រីក្រសួងព័ត៌មានបានបញ្ជាក់ថានេះគឺជាការចាប់ផ្ដើមដាក់ឲ្យប្រើប្រាស់ក្រមសីលធម៌នៃការផ្សព្វផ្សា
ារសុខភាពអ្នកប្រើប្រាស់ប្រកបដោយសុវត្ថិភាពសមត្ថកិច្ចបានរំដោះបញ្ហាគ្រឿងញៀនដ៏ស្មុគស្មាញរួចរាល់ក្នុងតំបន់ត្រពាំងឈូកនេះតាមលោកមេវិរិទ្ធអគ្គលេខាធិការនៃអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនទីភ្នាក់ងារព័ត៌មានកម្ពុជាបានដកស្រង់ការបញ្ជាក់របស់លោកមេវិរិទ្ធទៀតថាអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀននិងសហការជាមួយអាជ្ញាធររាជធានីភ្នំពេញដើម្បីបោសសម្អាតសម្បុកជួញដូរចែកចាយគ្រឿងញៀននៅ5តំបន់ផ្សេងទៀតក្នុងក្រុងភ្នំពេញផងដែរតំបន់ទាំង5នោះរួមមានតំបន់ចាក់ដីបឹងទំពុនតំបន់ផ្លូវទេភ្លើងបង្កក់តំបន់ស្ទឹងមានជ័យតំបន់រោងចក្រឆ្នាំងនិងតំបន់ច្បារអំពើជាដើម
ការពីថ្ងៃទី16កុម្ភៈតុលាការក្រុងភ្នំពេញនិងមន្ទីរមានជ័យបានសម្រេចឃុំខ្លួនចៅសង្កាត់រឿងរបស់គណៈបកសម្លេងស៊ីពីររូបដែលជាបេក្ខភាពលើកគេសម្រាប់ឈរឈ្មោះបោះឆ្នោតឃុំសង្កាត់នាពេលខាងមុខការចាប់ខ្លួននេះធ្វើឲ្យអ្នកឃ្លាំមើលការបោះឆ្នោតនៅកម្ពុជាសម្ដែងក្តីព្រួយបារម្ភថាវានឹងប៉ះពាល់ដល់ការចូលរួមប្រកួតប្រជែងដោយស្មារតីភាពរបស់ពួកគេនៅក្នុងការបោះឆ្នោតដែលនឹងធ្វើឡើងនៅក្នុងខែមិថុនា
ដោយសារខំប្រែយល់ថាវាមិនមែនជារឿងត្រឹមត្រូវទេដែលអាញាធម៌នឹងតុលាការមកចាប់នឹងឃុំខ្លួនតែសង្កាត់រងពីរបស់គណៈបកសំរងស៊ីដូច្នេះមិនត្រឹមត្រូវបើតាមលោកគុលបញ្ញាគឺរសារតែពួកគេទាំងពីរអ្នកនោះគឺជាបេក្ខជនសម្រាប់ចូលឈ្មោះបោះឆ្នោតឃុំសង្កាត់នីយកម្មមីធនៈខាងមុខដោយនេះការឃុំខ្លួននឹងប៉ះពាល់ដល់សិទ្ធិរបស់ពួកគេក្នុងការចូលរួមប្រគល់ប្រជែងក្នុងការបោះឆ្នោតជាមិនខាន ចំណែកលោកសំគុណធីមីនាយករដ្ឋបាលនៃអង្គការនៃហ្វីបិញបានលើកឡើងថាការឃុំខ្លួននេះអាចនឹងបង្កការភ័យខ្លាចដល់បេក្ខជនដទៃទៀតអំពីបញ្ហាសន្តិសុខនិងសុវត្ថិភាពរបស់ពួកគេក្នុងការចូលរួមចូលឈ្មោះបោះឆ្នោតឃុំសង្កាត់នាពេលខាងមុខលោកសង្កត់ធ្ងន់ថាប្រសិនបើបេក្ខជនណាមានការភ័យខ្លាចនិងទស្សនៈនេះខ្លាំងពួកគេអាចនឹងសុំដល់ខ្លួនចេញពីការចូលឈ្មោះសម្រាប់ការបោះឆ្នោតក៏ថាបាន មន្ត្រីទាំងពីររបស់គណៈបកសំរងស៊ីគឺលោកចៅវិស្នាចៅសង្កាត់រងប៉ោយប៉ែតត្រូវបានតុលាការចាប់ប្រកាន់ពីបទញុះញង់ឲ្យប្រព្រឹត្តអំពើហិង្សាដែលសំណុំរឿងនេះបានកើតឡើងកាលពីឆ្នាំ2005ឯណោះរីឯលោកលីសុគន្ធចៅសង្កាត់រងបង្កមួយត្រូវបានតុលាការចាប់ប្រកាន់ពីបទក្លែងបន្លំឯកសារសាធារណៈអ្នកទាំងពីរត្រូវបានតុលាការឃុំខ្លួនក្នុងពន្ធនាគារកាលពីខែព្រហស្បតិ៍ លោកអេងឆៃអៀងមន្ត្រីចុងពោះរបស់គណៈបកប្រឆាំងបានចាត់ទុកការចាប់និងឃុំខ្លួនមន្ត្រីរបស់ខ្លួននេះថាគឺជារឿងនយោបាយរឿងនយោបាយគឺដោយសារតែលោកអេងឆៃអៀងសំអាងថារឿងនៅបន្ទាយមានជ័យបានកើតឡើងតាំងពីឆ្នាំ2005តែទើបត្រូវបានលើកមកចាត់ការនៅពេលនេះនៅពេលដែលការបោះឆ្នោតឃុំសង្កាត់កាន់តែខិតចូលមកដល់ហើយរឿងនេះទៀតសោតលោកគូមិនចាត់ថាមិនពិតទេទៀត ចំណែកករណីនៅភ្នំពេញវិញលោកអេងឆៃអៀងបានអះអាងថាវាមិនមែនជាការក្លែងបន្លំឯកសារសាធារណៈឯណាទេប៉ុន្តែវាគឺជារឿងផ្ទៃក្នុងរបស់បកសាស្ត្រសម្រាប់លោកអេងឆៃអៀងនេះគឺជារូបភាពបំបាក់ស្មារតីមកលើបេក្ខជនផ្សេងទៀតរបស់គណៈបកប្រឆាំងនៅមុនការបោះឆ្នោតមកដល់ហេតុដូច្នេះហើយលោកបានស្នើឲ្យតុលាការកុំធ្វើតាមអំណាចនយោបាយបង្កឲ្យមានការឈឺចាប់ដល់មន្ត្រីរបស់លោកហើយអំពាវនាវឲ្យគណៈបកកណ្ដាលអំណាចផ្ដល់សិទ្ធិ
ដោយសារតែការបោះឆ្នោតគឺជារឿងរបស់តុលាការដូច្នេះការលើកឡើងរបស់គណៈបកប្រឆាំងគឺគ្រាន់តែជាមតិមួយប៉ុណ្ណោះលោកថាការឃុំឃ្នួនមន្ត្រីបកប្រឆាំងរបស់តុលាការនិងដំណើរការឈ្មោះទៅរកការបោះឆ្នោតគឺជារឿងពីរផ្សេងពីគ្នាមិនពាក់ព័ន្ធគ្នានោះទេ សម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតហៅកាត់ថាអ៊ីរ៉ាននៅថ្ងៃសុក្រម្សិលមិញបានចេញសេចក្តីថ្លែងការណ៍រួមមួយចាត់ប្រកាន់ដំណើរការធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដោយគណៈបកកណ្ដាលអំណាចថាជាចេតនាដើម្បីផ្អាកបញ្ឈប់ឬរំលាយគណៈបកនយោបាយនិងថ្នាក់ដឹកនាំគណៈបកនយោបាយប្រតិកម្មរួមរបស់សម្ព័ន្ធអ៊ីរ៉ាពេលនេះធ្វើឡើងខណៈដែលសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីគណ
ក្រុមប្រឹក្សាអន្តរជាតិដែលមានឈ្មោះថាអឺរ៉ាបានចេញសេចក្តីថ្លែងការណ៍ថាប្រទេសកម្ពុជាបានសម្រេចកិច្ចសហប្រតិបត្តិការជាមួយអង្គការបោះឆ្នោតហៅកាត់ថាអឺរ៉ានិងអង្គការសង្គមស៊ីវិលនៅកម្ពុជាមួយចំនួនទៀត បានសម្ដែងការព្រួយបារម្ភចំពោះការអនុម័តសេចក្តីស្នើច្បាប់ស្ដីពីវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលពេលនេះបានចូលដល់ដៃរដ្ឋសភាហើយត្រូវគេគិតថានឹងដាក់ឲ្យពិភាក្សាអនុម័តភ្លាមៗនៅក្នុងកិច្ចប្រជុំរដ្ឋសភានាថ្ងៃច័ន្ទទី20កុម្ភៈខាងមុខនេះ សម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតឲ្យដឹងថាខ្លឹមសារនៃសេចក្តីស្នើច្បាប់នេះបានផ្ដល់អំណាចឲ្យក្រសួងមហាផ្ទៃនៃរដ្ឋាភិបាលគណៈបកកណ្ដាលអំណាចនិងតុលាការក្នុងការបកស្រាយសកម្មភាពហាមឃាត់កំហុសឬបទល្មើសរបស់គណៈបកនយោបាយណាមួយដែលធ្វើឲ្យប៉ះពាល់ដល់សន្តិសុខនៃរដ្ឋឬនឹងការធ្វើការញុះញង់ដែលអាចនាំឲ្យមានការបែកបាក់ជាតិដែលបានចែងនៅក្នុងមាត្រា 6 ថ្មីនៃសេចក្តីស្នើច្បាប់ដែលហាមមិនអោយបុគ្គលជាទណ្ឌិតជាប់ទោសដាក់ពន្ធនាគារពីបទឧក្រិដ្ឋឬពីបទមិនឆឹមក្លាយជាប្រធានអនុប្រធានគណៈបកនយោបាយនិងសមាជិកនៃគណៈកម្មាធិការនយោបាយឬគណៈកម្មាធិការអចិន្ត្រៃយ៍នៃគណៈបកនយោបាយ
ដោយសារតែការបោះឆ្នោតនៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនបានលើកឡើងទៀតថាការអនុម័តសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនេះនឹងឈានទៅដល់ការលុបបំបាត់ឆន្ទៈនយោបាយរបស់ប្រជាពលរដ្ឋ ដែលផ្ដល់ឲ្យតំណាងជាប់ឆ្នោតរបស់ខ្លួនតាមរយៈការបោះឆ្នោតសេចក្តីព្រៀងច្បាប់នេះត្រូវគេមើលឃើញថាបានវិវត្តទៅមុខយ៉ាងលឿនហើយរងចាំតែការលើកដៃអនុម័តពីសមាជិកសភាប៉ុណ្ណោះ សូមបញ្ជាក់ថាសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មស្តីពីគណៈបកនយោបាយនេះមាន23មាត្រាក្នុងចំណោមមាត្រាច្បាប់ទាំងមូលចែកចេញជា11ចំពោះសរុប50មាត្រា មន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាតែងថ្លែងប្រាប់កាសែតដដែលថាការស្នើឲ្យមានវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនៅពេលនេះគឺដើម្បីឲ្យស្របទៅនឹងការវិវត្តនៃបរិបទនយោបាយនិងសង្គមកម្ពុជាបច្ចុប្បន្នខណៈច្បាប់នេះខកខានកែប្រែអស់រយៈពេល20ឆ្នាំមកហើយ ទោះយ៉ាងណាក្រុមអង្គការសង្គមស៊ីវិលនៅតែមើលឃើញថាវាជាហេតុផលនយោបាយច្រើនជាងវឌ្ឍនភាពសង្គម យើងផ្ដើមព័ត៌មានអន្តរជាតិដល់នាយកពីសហរដ្ឋអាមេរិកប្រមុខការបរទេសអាមេរិកលោករ៉េឆលសនៅថ្ងៃសុខសម្បត្តិបានអំពាវនាវឲ្យសមាភិកគីចិនជួយប្រាក្រុមមជ្ឈបាយដើម្បីទប់ស្កាត់កូរ៉េខាងជើងដែលទើបបានផ្កឿនបាញ់សារល្បងមីស៊ីលការពីថ្ងៃអាទិត្យរដ្ឋមន្ត្រីការបរទេសអាមេរិកនៅថ្ងៃប្រហ័សបានប្រកាសធានាការពីជប៉ុននិងកូរ៉េខាងត្បូងពីការគម្រាមកំហែងនុយក្លេអ៊ែររបស់កូរ៉េខាងជើងយើងស្ដាប់ឈិងបុផា រដ្ឋមន្ត្រីការបរទេសអាមេរិកបានឆ្លៀតយកជំនួយដឹកទីមួយជាមួយនឹងរដ្ឋមន្ត្រីការបរទេសចិនដើម្បីនិយាយពីបញ្ហានុយក្លេអ៊ែររបស់កូរ៉េខាងជើងនៅថ្ងៃសុខសម្បត្តិមិញនៅក្នុងជំនួបទ្វេភាគីជាមួយនឹងលោកវ៉ាងយីនៅក្រៅក្របខណ្ឌកិច្ចប្រជុំជាម20ប្រមុខការបរទេសអាមេរិកលោករិចធីលសុនបាននិយាយថាការគម្រាមកំហែងហើយនិងគ្រោះថ្នាក់នៃកម្មវិធីមីស៊ីលនុយក្លេអ៊ែររបស់កូរ៉េខាងជើងមានកាន់តែខ្លាំងឡើងៗ
ដើម្បីទប់ស្កាត់កាត់បន្ថយចរិតចង់បង្កអស្ថិរភាពនៅក្នុងតំបន់របស់កូរ៉េខាងជើង គរុំលោកជួនថាចិនដែលជាសម្ព័ន្ធមិត្តសំខាន់មួយរបស់កូរ៉េខាងជើងមិនសូវតឹងតែងដាក់គំនិតទៅលើកូរ៉េខាងជើងនោះទេ ក៏ប៉ុន្តែយ៉ាងណាក៏ដោយចិនតែងតែចេញមុខប្រឆាំងទៅនឹងការបាញ់សាល់បងមីស៊ីលហើយនឹងគ្រាប់បែកនុយក្លេអ៊ែរហើយនឹងធ្លាប់ផងដែរបោះឆ្នោតគ្រប់គ្រងសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិដែលបានដាក់ទណ្ឌកម្មចំនួន 6លើកទៅលើកូរ៉េខាងជើងសេចក្តីអំពាវនាវទៅកាន់រដ្ឋមន្ត្រីការបរទេសចិននេះគឺធ្វើឡើងនៅតែមួយថ្ងៃក្រោយលោករ៉េឈឺសុនបាននិយាយធានាអះអាងទៅរដ្ឋមន្ត្រីការបរទេសជប៉ុនហើយនឹងកូរ៉េខាងត្បូងនៅក្រៅជំនួបហ្សេមផៃថាទីក្រុងវ៉ាស៊ីនតោននិងប្រាក្រឹបសភាវរបស់ខ្លួនដែលនៅក្នុងនោះមានផងដែរអាវុធនុយក្លេអ៊ែរដើម្បីការពារសម្ព័ន្ធមិត្តអាស៊ីទាំងពីរពីការវាយប្រហាររបស់កូរ៉េខាងជើង រដ្ឋមកសហគមន៍អន្តរជាតិនាំមុខដោយអាមេរិកបានប្រឹងប្រែងប្រាកដមជ្ឈបាយដើម្បីទប់ស្កាត់កុំឲ្យកូរ៉េខាងជើងអភិវឌ្ឍកម្មវិធីនុយក្លេអ៊ែរយោធាក៏ប៉ុន្តែការខិតខំរបស់អាមេរិកហើយនិងសម្ព័ន្ធមិត្តកូរ៉េខាងត្បូងហើយនិងជប៉ុននោះដែលរួមមានទាំងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចផងដែរនៅតែមិនអាចរារាំងកូរ៉េខាងជើងដែលមានមហិច្ឆតាចង់មានអាវុធនុយក្លេអ៊ែរនៅថ្ងៃអាទិត្យកន្លងទៅកូរ៉េខាងជើងទទួល
ដែលគេអាចបាញ់បានពីជើងត្រដែលចល័តពលគឺមិនមែនចេញពីជើងត្រដែលនៅជាប់នឹងដីដូចមុននោះទេបច្ចេកវិទ្យាចុងក្រោយនេះនឹងធ្វើឲ្យរ៉ាដារឬក៏ប្រព័ន្ធខែមីស៊ីលពិបាកនឹងចាប់បានសញ្ញាចល័តរបស់មីស៊ីលកូរ៉េខាងជើងសូមបញ្ជាក់ដែរថាអាមេរិកនិងកូរ៉េខាងត្បូងក្រុងនឹងដាក់តាំងប្រព័ន្ធខែមីស៊ីលនៅក្នុងទឹកដីកូរ៉េខាងត្បូងឲ្យបានចាប់សពគ្រប់នៅចុងឆ្នាំ2015នេះគម្រោងការរបស់អាមេរិកត្រូវបានចិនប
ពីប៉ាគីស្ថានរដ្ឋអំណាចបានផ្ដើមពង្រឹងសន្តិសុខនីតិថ្ងៃសុខទី15គុម្ភៈពូលគឺមួយថ្ងៃក្រោយកើតមានអំពើភេរវកម្មអត្តឃាតយ៉ាងបង្ហូរឈាមដោយបណ្ដាលឲ្យមានមនុស្សស្លាប់ជាយ៉ាងតិច83នាក់និងរបួសជាង250នាក់ដែលភ្នាក់ងារកំពុងបន្តសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យ ទន្ទឹងនឹងការពង្រឹងសន្តិសុខកម្លាំងប៉ូលីសនិងទីហ៊ានក៏បានបើកប្រតិបត្តិការក្រោមទ្រង់ទ្រីធំបង្ក្រាបលឿនទីតាំងមួយចំនួនរបស់ពួកភេរវជននៅទូទាំងប្រទេសដោយសម្លាប់បានពួកភេរវជនយ៉ាងតិចជា20នាក់យើងស្ដាប់គួយគុនធារា
เพรีวกรรมอัตคิดขนงยุคไงประหัติดอกประมวยกลมแพะบานการเมียนในตีสักระศาสนามุ้ยถัดไปทางสบงประเทศได้บรรดาลอิสลามมนุษย์อย่างแต่ไปสบายเนี่ยขนงนุ้ยเมียนโกนขมิงประมาณเจ้าหมอภัยเนี่ยหนึ่งเมียนรบบัวปีรอยห้าสิบเนี่ยสิงเตียนนี่คือเพรีวกรรมเล็บบานสำหรับมนุษย์อย่างการสมบัติในปากีสถานกึศตังปีเพรีวกรรมเวียประหารหรือสลาเรียนมุ้ยขนงแขกเปชาวว่าเนี่ยดำลายชนามปีปอนดอกบุญได้บรรดาลอิสลามมนุษย์เจียงมวยร้อยห้าสิบเนี่ย ถนัดดักน้อมนโยบายซีเวลหนึ่งโยเทียบานเป็นเจ้าประการบริหารเลือกเพรากรรมอธิเทียดดาวิซอนิยาจัดวิทยาการจะได้ไปช่างหนึ่งกำลังสเตร์หนึ่งทัวการซ่องสักจุ่มนัวเอาจนรงครัวสลดตรอง ตั้งปิดไงศกติดดาวปรำปีของแพ่หมกตัวเป็นนี่กำลังโยเทียนนังปุริขนงตีกรงนังเดือดตามบรรดาแขกมวยจำนวนบานเจ้งประตบัดกาบงกราบหรือติดตั้งเจียจราดาวสำหรับบานเพรวะจนอย่างแต่เจียงหมอภัยเนี่ยนังกรอบวยกอบานเจียจราเนี่ยเซิงเตียด เนี่ยตัวตัวเขาเติมมาเนี่ยขนมรัฐบาลได้มันพร้อมมันเจนชั่วบานไทยท่าประตบัดก้ากรอมตรงตรีทอมนี่หนึ่งมันต่อเฟอร์เจียจรานไงแต่หมกเตียนจำนายเนี่ยนอมเปี้ยกองตัวบานประกาศดังบิกาบัดปรุงด้านจมวยประเทศของการิสถานโดยซาแต่เพื่อการทำไมทำให้กันลองเต้ขนมตึกใดปากีสถานบานเรียบจ้อมโดยกรมบาบเบาเมียนมูลฐานในขนมตึกใดอัฟกานิสถาน อวัยวะการกับสังกวลเพรวกรรมอัติเทศการปิดไงประหัติดอกประมวยกลมแพะได้เจตนาได้ระบองการรอดอิสลามบานการเมียนล้างบรรทุกปิมเบียนเพรวกรรมอัติเทศเซิงเทียดขนงสกมวยจำนวนเนี่ยดามซาปดานี้ได้เรียบจอมล้างดาวิจลนาตาลิบองปากีสถานหากาธาที่ทีพี อย่างนากระดอยปรับปากีสถานตูเตอร์บานสมดายกาต่อสลดโปรมเตียงทั่วกาติเตียนริกุนสไดบันโตเลออะสมัตเพียบระบอตีพเนียเงียสืบการสำงานปากีสถานนั่งกำลังสนิทซอกปีเซ ยุทธศาสตร์ระบอบรัฐบาลโครงการประชังนั่งเพรวันยมตูเตียงปฏิกาปูเชียขนงซาปดานี้มีประกาศสำคัญอะไรคลาบานกาดล้างยิงสับสุนวิสา ตลาดการกรุงพนมเปญในรัสเซียทั้งไงตีดับปรำปีกุมแผ่นนี้บานสำไรคุมครวนลูกกำศกในวิเพศสมใดเช้าดับปนตินีเกียกราบบอดจอดยุ่งยงเอาประพฤติบัตรอุกกาจีอาดหนึ่งบอดบริหารเกจีซาเทอร์นาบันดังนี้คือทัวร์ล้างตามบัญชีพิลุนิยุรัฐมนตรีหุ่นแสนได้ประดังในวิเพรุมนี้ท่าบานบริหารคณะปะการอำนาจท่าจีเนเนอร์ปีกร้อยการสำรับลูกเหมือนเด็ดแกมเลย กล่าวปีเหมือนดังทางเลือกลูกนิยุรัฐมนตรีหุ่นแสนบันดังลูกกำศกมวยเหมือนดังบันแทนเตียดตนตำหนังนี้กรมประชีพรวัตได้รวมเมียนแต่งประซองพ้องบันริกุนตุลาการกัมพูชาอะยุติทัวสมสำหรับสกเรย์เรกาบอกขยมบัตได้วิจุยงบันจับสายกาปิดแห่งเสมิง เดิมมองประมาณจึงใบโรซีนี้ลูกกำศกเตอร์บานตุลาการจับบรรจุดักคุณตินีเกียเจงปีตุลาการกรุงพนมเปญเตอร์กันเหมือนตีคุ้มแข้งเปรย์ซอขณะได้ประชีพรัฐรอบสำเนาบางสไลท้าอายุเดทวะหนึ่งริกุนตุลาการกัมพูชีจีคลังลูกกำศกเตอร์บานตุลาการจับปิดบัตรยุ่งยุ่งเอาประพฤติบัตรอุกกาจีอาดหนึ่งบริหารเกจีซาเทอร์นา ตามเปี่ยมดังปีลูกนิยุรัฐมนตรีฮุนเซนลูกนิยุรัฐมนตรีได้บันพดังในวิพีรุ่งนี้เตรียมเตี้ยสำนองจมือเจ็ดหาสัมเมินดอลลาร์กล่าวการอาทิตย์บายในขนมวิชุอันดระเจียมวยจงเวงการสำรับลูกเหมือนเด็ดแกมเลยตุลาการกรงพนมเป็นบาเมเจธากาอาทิตย์บายระบอลูกคือเวียนมูลฐานฉบับนุตเตสมรมหลักฐานเรื่องราวนี้คือบันการล้างการปิดไงตีดับใบกลมแพะชายหนังสำนวนระบอบวิชุอาซีไรลูกกำศกในวิพีสุนกุมบันเยธา คณะปะโปรเจจุนกัมพูชีปัจจุบันมันเคยท้ากวดทั่วไว้ดังใบจองบังการประชีพไรพิมุตเตนิยัยอาจอมจำรองเต๋อบนโต้พลอนำนาดลูกกำศกมาบนโต้ปรับวิชุอาซีไรเตียท้าทั่วอ้อนังหายสำหรับหายไอหายนังจังจงเคราสำหรับลูกแกมไรเตียสำหรับหายไอหายนังปนตายปูรัตเนื้อแตงเงือบจังหายเบียนตายวิธีมวยจงเคราเต๋อคือประจบับ เปียดังนี้หายได้จำรุนอายลูกนิจุรัฐมนตรีหุ่นแสนได้เจียประเทศคณะปะโปรจีจุนกัมพูชีจันบัญชีเอาเมทวีดังลูกกำศกเติร์กันตุลาการกล่าวปีมันดังทางเลือลูกนิจุรัฐมนตรีหุ่นแสนบานดังลูกกำศกมวยบันแทนเตี้ยคือปีบอดเจ้ารัฐบาลปัจจุบันท้าบานบังการเอาเมียนปรบวนมวยได้เมียนการสำรับมนุษย์ให้โรคมุกคิดตะก้อมันเคย ได้บานเตรียมเตี๋ยสำนองจมือเจ็ดดอกเรียนเรียลได้สมาดังปีปอนปรามรอยดอลลาร์สารมอกลูกกำศกมีนมันดังจบคลุ้นจำนวนปีได้ลูกนิยุรัฐมนตรีคนแสนบานประดัง
ជុំវិញការអធិប្បាយការពីពេលថ្មីថ្មីកន្លងទៅនេះគួរក៏សម្គាល់ថាលោកកឹមសុខគ្មានមេធាវីការពីក្តីឲ្យលោកនៅក្នុងសំណុំរឿងនេះនោះទេមុនពេលចូលសាវនាការដើម្បីបំភ្លឺលោកកឹមសុខបានធ្វើដំណើរដល់ថ្មើរជើងចេញពីវត្តចាស់នៅក្នុងសង្កាត់ជ្រោយចង្វាទៅដល់តុលាការក្រុងភ្នំពេញដោយមានអមដំណើរជាច្រើនអ្នកដែលនៅក្នុងនោះក៏មានព្រះសង្ឃផងដែរ ព្រះរាជគុណបុត្របន្ទិញបណ្ដាញព្រះសង្ឃឯករាជ្យបានតាមដានព្រឹត្តិការណ៍នេះពេញមួយថ្ងៃហើយបានរិះគន់ថាការសម្រេចឃុំខ្លួននេះគឺជារឿងអយុត្តិធម៌ហើយព្រះអង្គបានបន្តសន្និការទៀតថាប៉ុន្តែមិនគួរចាប់ដាក់ពន្ធនាគារនោះទេប៉ុន្តែទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាបានអះអាងថាការអធិប្បាយរបស់លោកកឹមសុខគឺជាការចាប់គណៈបកកណ្ដាលអំណាចទាំងងងឹតងងុល ចំពោះការចាប់ខ្លួនលោកកឹមសុខដែលជាអ្នកវិភាគសង្គមនេះក្រុមអ្នកវិភាគនៅកម្ពុជាបានអះអាងថាវានឹងទៅជាការបំផិតបំភ័យសេរីភាពនៅក្នុងការបញ្ចេញមតិដែលគ្មាននរណាម្នាក់ហ៊ានអធិប្បាយទៀតឡើយគួរក៏សម្គាល់ផងដែរថានៅក្នុងសំណុំរឿងនេះកម្លាំងសមត្ថកិច្ចកម្ពុជាកាលពីថ្ងៃច័ន្ទដើមសប្តាហ៍កន្លងទៅនេះបានឃាត់ខ្លួនមិត្តភ័ក្តិលោកកឹមសុខចំនួន2រូប ឲ្យធ្វើកិច្ចសន្យាថានឹងមិននាំលោកកឹមសុខរត់ចេញពីប្រទេសកម្ពុជានោះទេលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងហាផ្ទៃបានអះអាងថាដោយសារតែមានភាពចាំបាច់នៃវត្តមានរបស់លោកកឹមសុខនោះទើបអាជ្ញាធរកម្ពុជាមិនចង់ឲ្យលោកកឹមសុខរត់ចេញពីប្រទេសកម្ពុជាដោយករណីតំណាងរាជគណៈបក្សសំរង្ស៊ីលោកស្រីថាឡានីនោះឡើយ លោកស្រីថាឡានីដែលបានរត់គេចខ្លួនទៅកាន់ប្រទេសស៊ុយអែតបន្ទាប់ពីរងបណ្ដឹងបរិហាគេនៅក្នុងសំណុំរឿងចាប់ប្រកាន់គណៈបកកណ្ដាលអំណាចថាបានសម្លាប់លោកមនិតកែមលៃដូចគ្នានេះដែរដោយឡែកលោកសំរង្ស៊ីវិញក៏ត្រូវបានរដ្ឋាភិបាលកម្ពុជាប្តឹងពីបទបរិហាគេដោយលោកស្រីថាឡានីនិងលោកកឹមសុខផងដែរ តុលាការក្រុងភ្នំពេញនិងតុលាការខេត្តបន្ទាយមានជ័យកាលពីថ្ងៃប្រហ័សកន្លងទៅបានសម្រេចឃុំខ្លួនចៅសង្កាត់រងពីររូបរបស់គណៈបក្សសំរង្ស៊ីដែលជាបេក្ខជនលើគេសម្រាប់ឈរឈ្មោះនៅក្នុងការបោះឆ្នោតឃុំសង្កាត់នាពេលខាងមុខការចាប់ខ្លួននេះគឺធ្វើឲ្យអ្នកឃ្លាំមើលការបោះឆ្នោតនៅកម្ពុជាសម្ដែងក្តីព្រួយបារម្ភថាវានឹងប៉ះពាល់ទៅដល់ការចូលរួមការប្រគល់ប្រជែងដោយស្មារតីភាពរបស់ពួកគេនៅក្នុងការបោះឆ្នោតដែលនឹង
rừng trăm trâu nụ tế, đã là nhà thô Cambodia, nâng tổ là cá ban một chập khung khuôn, cao sinh cắt rôn cả nạp bạc xong và đánh xí giang được chứ nè. Hai viên nâng phá bó, tất đo sớt bỏ bộ kê, nâng nông ca châu rũng ca bỏ chân học nề bê khả mục chạy chi mần khàn. RFI Đào lại cầm rôn vì sao tổ nạ cam chấp bắp sẽ đầy bì cả nạp bạc nử dụ bài bênh. Xong phòng cầm này tầm rôn ca bỏ chân học hai cắt thả ở rá. Nâng ong ca sừng cung siêu vơ nơi Campuchia mua chậm luôn bàn sẵn đánh ca prui bỏ róm. Châm phu ca nó mắt chấp bắp sẽ đầy bì vì sao tổ nạ cam chấp bắp cả nạp bạc nử dụ bài nề bê ní. Đại bàn chỗ đo đầy rõ sở phía hai nụ. Chỉ cả bởi bỏ rõm, bởi ta chấp bắp này, nâng tạo đặc áo bị phía xa ăn ở mắt phía phía. Nâng nông cách bỏ chung sắp phía nơi ngay chán tìm một phây cùng phía sắp đà cả rồi. Xâm quan cầm này tầm rung cá bỏ chân áo, bàn đại đăng khá. Khlâm xa nơi sẽ kết đây chấp bắp này, bàn bắt đầu ẩm nát, tạo đo cổ xung hợp tế, nơi rõ thà bị bà bạc căn ẩm nát. Nâng tổ là cá nâng nông cá bỏ xa rai sẽ cầm ở phía hàm khuất, rư co cùng hồ. Rồi bỏ cả nạp bạc nử dụ bài nà muối, đào kìm chọp tới nâng bánh hà xong thể sọc chết rư co ca bạch bạc chết trên đàm. Vẫn tại dạng nạc ở đáu sự phía Campuchia nâng dụ chế bạp ní đã ăn ở mát nâng ngay tìm một phây cung phía càng bốc. Đào miên xâm lên quầm trô rồi bỏ cả nạp bạc bởi chi chân Campuchia chùm luôn hốc sắp xâm lên đã chiến ở sân nào. Xùm sạp sự kỳ đầy đề ca rồi bỏ vào xâm nóc đã vì chủ dương bàn chạm xài. Bà khám nhận cả bài bộ tế sẽ kết đầy sản vì sao thần hạ cam chấp bắp sẽ đầy bị kết đặt bạc nửa dụ bài đo chùm rộng chùm rác nâng trở rốt sập hìa Campuchia ăn ở mắt chùm phơi cá nơi thường ngày tì mà phê khai cùng phép hàng mục. Nị bởi dụng tạm sẽ kết đầy sản rác cho bỏ các đại ca mạng thị ca ở chân trái này rốt sập hìa nơi khả nông cách bởi chùm nị bởi thường ngày tì đọc răng khai cùng phép ní đòi xâm lên dụt bộng đọc bà rút khả nông chùm nào xâm hạ chế kết đại ca mạng thị ca ở chân trái này rốt chúng bạn ai cập hiếp không xâm lên đọc tôi nâng phí đảm bày ở rung sẽ kết đầy sản vì sao thân ạ cam chấp bạp ní từ ảnh nửa mắt nơi đám sắp đạc rồi. Tôi chỉ dàng này kết đấy cũng xâm hạ chức kết nạc cam mạng thị ca ở chân trái nơi rốt sắp hiếp mô phí kết nạc bạc xung cư chết chung nương phí rút bạn chú rút nơi không cách bởi chung nước ngày ní bạn chạp tục thả viết chứa ca bởi nhà phí không ca ở rung sẽ kết đầy sản vì sao thân ạ cam chấp bạp ní từ ảnh nửa mắt đòi mình bạn thì phía xa ở bán bình lình lục hồ văn bởi thiên kết nạc cam mạng thị đọc nơi rốt sắp hiếp nâng chia xâm hạ chức kết nạc cam mạng thị ca ở chân trái
ស្រ័យនៃរដ្ឋសភាមកពីគណៈបកសង្គ្រោះជាតិបានលើកឡើងថាគណៈបកសង្គ្រោះជាតិចង់ឲ្យមានការពន្យាពេលគ្រប់គ្រាន់ដើម្បីពិភាក្សាបន្ថែមឲ្យមុនពេលមានការអនុម័តគួរតែមានការរៀបចំជាសិក្ខាសាលាដើម្បីអនុញ្ញាតឲ្យគ្រប់ភាគីបានចូលរួមផ្ដល់មតិបដិយ្យាណាក៏ដោយការជំទាស់របស់គណៈបកប្រឆាំងមិនមានប្រសិទ្ធភាពនោះឡើយសូមបញ្ជាក់ថាច្បាប់ស្ដីពីគណៈបញ្ញយោបាយដែលត្រូវបានប្រកាសឲ្យប្រើប្រាស់តាំងពីថ្ងៃ
ជាគណៈបកប្រជាជនកម្ពុជាចំនួន60រូបលើមេត្រាសំខាន់ៗយ៉ាងតែចំនួន9ហើយចំណងជើងចម្ពោះមួយចំនួនក៏ត្រូវបានកែប្រែផងដែរក្នុងនោះរួមមានមេត្រា6មេត្រា12មេត្រា13មេត្រា15មេត្រា16មេត្រា23មេត្រា34មេត្រា35មេត្រា36និងមេត្រាទាំងឡាយណានៃចម្ពោះទី9ដល់ចម្ពោះទី11ដែលភាគច្រើនបានចែងពីការឈានទៅរំលាយគណៈបកនយោបាយ ឬក៏បញ្ចប់ជីវិតនយោបាយរយៈពេល5ឆ្នាំតាមរយៈសេចក្តីសម្រេចរបស់តុលាការកំពូលដែលជាសេចក្តីសម្រេចបិទផ្លូវតវ៉ាសូមបញ្ជាក់ថាការរៀបចំសំណើធ្វើវិសោធនកម្មច្បាប់នេះក៏បានធ្វើឡើងបន្ទាប់ពីមានការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងកិច្ចប្រជុំសភាវិសាមញ្ញការពីថ្ងៃទី31ខែមករាកន្លងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានស្នើឲ្យមានការកំណត់លក្ខខណ្ឌតឹងរ៉ឹងជាងមុនសម្រាប
ដោយឡែកចៅក្រមសាលាអូតូវិញបានប្រកាសសាលាដីកាលើសំណុំរឿងរបស់សកម្មជនការពារបរិស្ថានបីនាក់ដោយតម្កល់តាមសេចក្តីសម្រេចរបស់តុលាការសាលាដំបងខេត្តកោះកុងទុកជាបានការដដែលសេចក្តីសម្រេចរបស់តុលាការខេត្តកោះកុងគឺតម្រូវឲ្យសកម្មជនបរិស្ថានទាំងបីនាក់ត្រូវសងជំងឺចិត្ត100លានរៀលទៅដល់ក្រុមហ៊ុនបូមខ្សាច់នៅក្នុងស្រុកបទុមសាគរដែលបានប្តឹងនិងធ្វើឲ្យពួកគេជាប់ពន្ធនាគារអរិយាពេលជាង10ខែកន្លងទៅនោះ ចាប់ពីពេលនេះតទៅកម្ពុជានឹងមានការិយាល័យពលរដ្ឋនៅថ្នាក់ក្រោមជាតិមួយបន្ទាប់ពីរដ្ឋាភិបាលកម្ពុជាបានប្រកាសបង្កើតការិយាល័យពលរដ្ឋនៅថ្នាក់រដ្ឋបាលថ្នាក់ក្រោមជាតិដែលនឹងអនុញ្ញាតឲ្យពលរដ្ឋប្តឹងផ្តល់ចំពោះមន្ត្រីរដ្ឋបាលសាធារណៈដូចជាការយកប្រាក់លើសកម្រៃសេវាជាដើមការិយាល័យប្រជាពលរដ្ឋមានតួនាទីទទួលពាក្យបណ្តឹងស៊ើបអង្កេតនិងសម្រុះសម្រួលដោះស្រាយបណ្តឹងនៅក្រៅប្រព័ន្ធតុ
ដោយឡែកពលរដ្ឋនៅរដ្ឋបាលថ្នាក់ក្រោមជាតិត្រូវបានបែងចែកជាពីរថ្នាក់គឺការិយាល័យពលរដ្ឋថ្នាក់រាជធានីខេត្តនិងការិយាល័យពលរដ្ឋក្រុងស្រុកនិងខណ្ឌតាមរយៈការិយាល័យទាំងនេះពលរដ្ឋខ្មែរជាទូទៅនៅមូលដ្ឋានអាចប្តឹងផ្តល់ចំពោះមន្ត្រីសាធារណៈនៃការិយាល័យច្រកចិញ្ចូវតែមួយនិងអាចប្តឹងផ្តល់សំដីការមិនពេញចិត្តចំពោះការគ្រប់គ្រងជាទូទៅនៅមូលដ្ឋានតួយ៉ាងដូចជាពលរដ្ឋអាចប្តឹងមន្ត្រ
ឬសំដែងការមិនពេញចិត្តចំពោះសេវាសាធារណៈនិងការគ្រប់គ្រងរដ្ឋបាលរបស់រដ្ឋបាលរាជធានី
ខេត្តក្រុងស្រុកខណ្ឌឃុំសង្កាត់និងមន្ទីរអង្គភាពជំនាញព្រមទាំងភ្នាក់ងារទទួលសមត្ថកិច្ចនៅរដ្ឋបាលថ្នាក់ក្រោមជាតិនីមួយៗតាមរដ្ឋលេខាធិការក្រសួងមហាផ្ទៃលោកសកសិថារូបនេះដដែលការិយាល័យពលរដ្ឋគឺជួយដោះស្រាយវិវាទនិងជួយសម្រុះសម្រួលដោះស្រាយបណ្ដឹងរបស់ពលរដ្ឋនៅក្រៅប្រព័ន្ធតុលាការក៏ប៉ុន្តែប្រសិនបើពលរដ្ឋនៅតែមិនសុខចិត្តគឺអាចនៅតែបន្តប្តឹងប្តល់តាមនីតិវិធីរបស់តុលាការថែ
ដែលបានបង្កើតការិយាល័យប្រជាពលរដ្ឋនេះនៅចំកន្លែងសំរុំណាមួយក្នុងរាជធានីភ្នំពេញខេត្តក្រុងស្រុកនិងខណ្ឌដែលទំនងជាអាចនៅក្បែរនឹងការិយាល័យច្រកចេញចូលតែមួយដែរ គូជ្រាបដែលថាលក្ខណៈពិសេសនៃការិយាល័យពលរដ្ឋនេះគឺតួនាទីប្រធាននិងអនុប្រធានគឺមន្ត្រីជាមន្ត្រីរាជការនៅក្នុងក្របខ័ណ្ឌរដ្ឋនោះទេចំពោះការជ្រើសរើសបេក្ខជនសម្រាប់មុខតំណែងទាំងពីរនេះទៀតសោតប្រសិនបើជាស្ត្រីជនពិការនិងជនជាតិដើមភាគតិចគឺត្រូវលើកទឹកចិត្តនៅក្នុងការដាក់ពាក្យលើពីនេះការជ្រើសរើសប្រធាននិងអនុប្រធានសម្រាប់ការិយាល័យពលរដ្ឋនេះគឺត្រូវមានការចូលរួមជ្រើសរើសពីតំណាងអាជីវករអ្នកលក់ដូរ 7 ទៅ9កុម្ភៈកន្លងទៅដែលគេស្គាល់ថាគឺជាទិវានៃក្តីស្រឡាញ់ទិវានេះបានជ្រៀតចូលបន្តិចម្ដងដល់ក្នុងសង្គមកម្ពុជាផ្កាកុលាបនិងកាដូអនុស្សាវរីយ៍ត្រូវបានដាក់លក់នៅតាមទីតាំងផ្សេងៗគ្នាក្នុងរាជធានីភ្នំពេញអ្នកទិញផ្កាមានទាំងយុវវ័យនិងមនុស្សចាស់ដែលចូលទិញជូនមនុស្សជាទីស្រឡាញ់ក្រុមគ្រួសារជាដើមស្របពេលនឹងទិវានេះក្រសួងពាក់ព័ន្ធមួយចំនួនរួមមានក្រសួងអប់រំ กระทรวงวัฒนธรรมและวิจิตรศิลปะรวมแต่งกระทรวงกิจการในริจดาบานองเปียวนิวจีพิเศษยุวชนกรมเอาแต่ปราปราติเวียนนี้เจียนและประพฤติอำเภออวิจิมิ้นได้ประจักษ์กลมประเพณีหนึ่งทวายบัดบองเกตยุโรบคล้วนหนึ่งกรมครัวซายังบัดบรรจับการสังขารประดิษฐ์การบุญเชี่ยสำคัญสำคัญสไดตีเรื่องระบบขมายกระห้องดาวเชี่ยสนาได้ระบบดาราฮอลลีวูดแอนเจลินาจูลีเปรียมหากสารสำหรับเปรียบบรมเนตรรุดดำใส่ฮามันนี้หนึ่งสำหรับแม้ตั้งติดไงประหอมบอกบานเยี่ยงตลอดแค่ ซีมเรียบหายดังใบกงจีอัตบดายเพียบในปีที่สมพศ2560ได้เมียนชมุทาดำบงขมายกระห้องสำหรับปากขยมปีที่จะบรรจังนี้นั่งเตรียมจอมล้างในเลือดที่วิลสมัยในวิลประเลียนจูดมไรในขนมปาเดวินองโกทมในทั้งไงที่ดับรำใบในทั้งไงที่ดับรำบนกุมเพะขังหมกสมจิมเรียบจุนทากสายเพียบยุนดำบงขมายกระห้องสำหรับปากขยม ត្រូវបានផលិតឡើងដោយតារាហូលីវូដអេនជេលីណាជូលីដែលផ្អែកទៅលើសៀវភៅឬរបស់លោកស្រីលៀងអឹងជាសៀវភៅដែលសរសេររៀបរាប់អំពីការចងចាំរបស់កុមារតូចម្នាក់អំពីសង្គ្រាមនិងការព្រាត់ប្រាសនៅក្នុងរបបប្រល័យពូជសាសន៍ខ្មែរក្រហមបន្ទាប់ពីចាប់បញ្ចាំងនៅខេត្តសៀមរាបគុននេះនឹងត្រូវយកមកចាប់បញ្ចាំងនៅរាជធានីភ្នំពេញផងដែរនៅថ្ងៃទី21ខែកុម្ភៈនិងនៅខេត្តបាត់ដំបងនៅថ្ងៃទី20ខែ3ខែខាងមុខ ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr កម្មវិធីនេះសហការឧបត្ថម្ភដោយកេមប្រូប៊ូទិកជាផលិតផលធម្មជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសារបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងសាលារៀនអន្តរជាតិអាមេរិកកាំង AIS ជាសាលាជំនាញទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្ម AIS លើកកម្ពស់សកម្មភាពមនុស្សធម៌នៅក្នុងសង្គម សិនបេនយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុ LOLC ដើម្បីកំណត់រីចម្រើននិងសកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ រដ្ឋាភិបាលបានកំណត់ឲ្យធនាគារអេស្លីដាប្តូរសញ្ញារុក្ខរបស់ខ្លួនជាបន្ទាន់ដើម្បីបញ្ជាកុំឲ្យមានការយល់ច្រឡំជាមួយក្រសួងសេដ្ឋកិច្ចដែលប្រើប្រាស់រូបសញ្ញាហង្សដូចគ្នាការផ្លាស់ប្តូរនេះជាផ្នែកមួយជួយដោះស្រាយក្តីកង្វល់របស់រដ្ឋាភិបាលដែលខ្លាចពលរដ្ឋមានការយល់ច្រឡំថារាល់ធនាគារឬក៏មីក្រូហិរញ្ញវត្ថុឯកជនជារបស់រដ្ឋម្ចាស់សម័យនៃធនាគារអេស្លីដាចាត់ទុកការផ្លាស់ប្តូររូបសញ្ញានេះជារ
ประสิทธิภาพขบวนเชียงยิงสับเอ็งกึมหง
លោកអិនចាន់នេះនាយកប្រតិបត្តិធនាគារអេស៊ីលីដាបញ្ជាក់ពីមូលហេតុ លោកអិនចាន់នេះបន្តនៅពេលយើងកម្លាយខ្លួននៅក្នុងឆ្នាំ2000ហើយក៏មក2005ឆ្នាំ2005នេះយើងបានគិតគូរពីរូបផ្លាស្ញាបើយើងរៀបផងទៅយើងដាក់នៅក្នុងប្រព័ន្ធនៅក្នុងស៊ីស្តមហ្នឹងហើយវាមានប្រើការខៃ ប៉ុនមួយការជំនាញច្រើនដែរប៉ុន្តែនៅពេលដែលយើងបានមានសេចក្ដីថ្លែងរបស់ពុករិយអស់បាទគឺកម្មវិធីបុរាណគាត់តែជំនាញការប៉ុនច្រឡំឲ្យមានដាក់ខ្លះមានការជិះពីសំណាក់ជំនាញបានដាក់ហើយនៅដែរមុខបាទបានមានយ៉ាងជំនាញចាស់ស្ញាទៀតយើងព្រមយើងនិយាយនឹងថាក្លាក់ទៅលោកអិនចានីទទួលស្គាល់ថាការបដូររូបសញ្ញាហងជួយកាត់បន្ថយការយល់ច្រឡំរបស់ពលរដ្ឋបាទអាចជួយដែរបាទអាចជួយពួកអរគុណយល់កាន់តែច្បាស់ តាមមុនទីនេះមកពីក្រុមហ៊ុនឯកជនទៅពីឯកជនសិក្សាចាចាលោកសឹមចនាជាតិអគ្គនាយកគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុប្រសាយល់ស្របតែប្រជាជនក៏ស្រឡាញ់រកមានយ៉ាងស្រឡាញ់បកជាច្រើនគឺគាត់ជឿថានៅក្នុងប្រជាជនគឺគាត់ចេញលើទីរបស់ជាច្រើនការជាមានកតាជាច្រើនដែលធ្វើឲ្យគាត់ទៅយល់ច្រឡំជាច្រើនគឺថាប្រាក់លើនោះ ແລະຄືឲ្យមានការតកតងជាច្រឡំដែរបាទខ្ញុំជឿថាទលាគីអេស៊ីដាកន្លងមកក៏គាត់បានពន្យល់ទៅអតិជនច្បាស់លាស់ហើយថាទលាគីអេស៊ីដាគឺជាទលាគីឯកជនមួយហើយទុនដែលទលាគីអេស៊ីដានោះគឺមិនមែនជាទុនរបស់រដ្ឋទេហើយខ្ញុំជឿថាបុគ្គលិករបស់អេស៊ីដាក៏បានជា ជាពិសេសបញ្ហាហ្នឹងហើយក៏បានពន្យល់ទៅអតិថិជនច្បាស់លាស់ហើយថាមិនមែនជារបស់រដ្ឋខ្ញុំជឿរឹងចឹងពីព្រោះខ្ញុំក៏ធ្លាប់ប្រើសេវាកម្មរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងជាអគ្គនាយកនៃគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុហត្ថកសិករបាទខ្ញុំគិតថាវា ខោតាស់ពណ៌វាប្រកាសជំនាញទេទីមិនច្រើនក៏ប៉ុន្តែគេស្គាល់សញ្ញាគេមួយគេស្គាល់គ្រឹះស្ថានមួយគេមិនមែនសម្គាល់នៅលើតែស្លាកសញ្ញានឹងទេគេមិនសម្គាល់នៅទៅលើ logo ខ្ញុំលើកទីហោះដូចជាអេស៊ីដាអញ្ចឹងគឺជាទូទៅគេស្គាល់គាត់ថាជាអេស៊ីដាគេមានគេស្គាល់គាត់ថារូបហងហ្នឹងឯងលោកច័ន្ទសុផលអ្នកវិភាគសេដ្ឋកិច្ចជាងគួរធ្វើការសុំមតិដល់ប្រជាពលរដ្ឋទើបយើងអាចដឹងស្ទល់បើតាមទស្សនៈខ្ញុំស្ទល់ខ្លួនយល់ថាអ្វីដែលផ្លូវច្បាប់អ្នកណាចេញមុនគឺគេមានអធិភាពបាទអញ្ចឹងបើសិនជាសញ្ញាដូចគ្នាត្មងអ្នកចេញក្រោយអត់បានទេតែបញ្ហានៅត្រង់ថាមិនដូចគ្នាទេវាគ
sắp ra chất ấy môi bị thang kết kì và thang ba để có thể là ca ការផ្លាស់ប្តូររូបសញ្ញាហង្សនៃធនធានគីអេស៊ីឌីដាជាផ្នែកមួយជាការបន្ថយការយល់ច្រឡំរបស់ពលរដ្ឋតែគេជឿថាការពន្យល់ពលរដ្ឋមានប្រសិទ្ធភាពខ្ពស់ជាងលោកអិនចានីបាទសំខាន់ការអប់រំការអប់រំការប្រព័ន្ធយើងទៅពលរដ្ឋទៅដល់ទេជនបាទតាមរយៈកិច្ចសន្យាតាមរយៈការពន្យល់នៅទីជួបការបដិវិន័យអនុទីននេះបាទមានវាលក៏បាទមានបច្ចុប្បន្នរូបភាពតាមរយៈការពន្យល់តាមផ្សព្វផ្សាយ លោកសុំសេនាជាតិគ្រប់គ្រងវិធានការរបស់រដ្ឋាភិបាលជាមួយគ្នាដោយសាររដ្ឋាភិបាលបានដាក់កន្លងទៅប្រមាណថ្ងៃកន្លងទៅនេះហាក់ដូចជាមានប្រសិទ្ធភាពដែរទីមួយគឺថាសញ្ញាថាព្រះសានទាំងអស់នោះគឺជាព្រះសានតែកជនមិនមែនជារបស់រដ្ឋជាមួយគ្នាគឺថាជាអ្នកប្រតិភិលោកសុំសេនាជាតិបន្តតែយើងបានដាក់នៅក្នុងបញ្ជូនជាជាថ្ងៃព្រះសានគ្រប់គ្រងវិធានការគឺជា
ហើយវិធីមួយទៀតគឺយើងត្រូវពង្រឹងដល់បុគ្គលិករបស់គ្រឹស្ថានទាំងអស់ឲ្យពន្យល់ទៅអតិជនឲ្យបានច្បាស់លាស់ថាយើងគឺជាគ្រឹស្ថានឯកជនមិនមែនជាគ្រឹស្ថានរបស់រដ្ឋទេ បាទហើយនៅតាមឯកសារមួយក៏និមិត្តសញ្ញាឬមួយក៏ស្លាកសញ្ញាផ្សេងៗហ្នឹងគឺត្រូវដាក់ឲ្យបានច្បាស់លាស់ថាជាគ្រឹស្ថានឯកជនបាទទាំងនេះគឺសិតជាវិធីដែលយើងត្រូវពន្យល់ទៅជាបរិបទឲ្យបានយល់ច្បាស់ពីចំណុចហ្នឹងសម្រាប់លោកច័ន្ទសុផាថាវិធានការរបស់រដ្ឋាភិបាលមិនមែនជារឿងបារម្ភជ្រុលនោះទេសម្រាប់នេះខ្ញុំមិនអាចសន្និដ្ឋានថាបរិបទរដ្ឋាភិបាលបារម្ភជ្រុលមិនជ្រុលនោះទេតែខ្ញុំអ្នកតាមដានន
บางครั้งการบารมีเรื่องคาใจร้อนหรือต่อคลายชาเนียนกระตับกระมวยใจตองหรือก็เหมือนซองแต่เป็นฮาร์ไวบานเจียปรัตมินกายยลจรามทารวคริสตานมีกระไรมาทอหนังทุนิกิจิรบารวัตโลกฮุดเองตงคริสตานปัจจุบันเป็นคริสตานคลาสกับชมูเวนเพื่อไอเจียปรัตยืมบิบแบกจำยังจังไอก็กวาดเนื้อแต่เมียนรำทาอ๋อนี่คือเจริญองค์การอ๋อนี่คือเจริญรอดฉันเปลี่ยนนึกใครฉันช่วยก่อนยิ่งสูงเฮาแต่อ๋อเจริญปีองค์การอ๋อเจริญปีรอดบ้านนี่คือเจี๊ยบคือจิตนาโยจะลามวยแต่ยำกระทาขณะไปนี้ได้ได้ก็ทำบาลก่อนเงินดำกระเตะน้องชายช่วยเอาบ้านล้อเรือเวียนไอ้จนรอดยังกระทำคือเกี่ยวเรื่องมวยหล่อขังเหมือนกันโลกส้มชนะจิตแบบฉันกระทำกระลองเต้นครับที่ไปตะเกียบยืนในสเตอุ่นแบงค์แล้วก็ดอลอันดับที่นั่งกับอันดับกระดอลปีจิ้งไบคายตามันเยอะกับอันดับที่จะรอปีตะเกียบแล้วปุ๊บจิ้งมวยมันจะมันบานสับสายติดติดติดปีกระสานในกระลังเขาคอสคือเอาปีจิ้งมันก็เปลี่ยนการยืนสบายขนาดไหนลูกจันสุภาพทารถทับิบากูไตเจงสิกได้คลายกามุ้ยไอบานฉบับเลยว่ะทับิบากูจะมีสิกได้คลายกาฉบับเนาะนั่นมันเจ้าไอจุดชีพแต่เราครบมูลฐานไอเยอร์ธาคริสตานมีกระหังกับเขาอย่างอ๋อมันแมนเจ้าบังรอดทับิบาเต้ลูกได้สับจิตติมิตรัยการวิธีปัวดมีระยะเป็นมวยมาโรบวิชูบารังอันตรชีตเนปรนิบันชินบกดอที่เป็นจับหายส้มลูกในนี้โดนจำสับการวิธีปัวดมีคลายตอนหายการมายืนระยะเป็นมวยมามาดองมวยมามาดองจับปีเวียมาประมาณใบหนึ่งสามสับนิติปรกต่อเติร์หายบรรทบปีนี้คือจีนิติปัวดมีจีพิซาบารังระยะเป็นดับนิติวิชูบารังอันตรชีตส้มออกกุนจุบุเพ็กได้เพียบประมาณลูกเนี้ยได้ตายแต่ความตรอกาบสารมายืนส้มออกกุนสามใส่ห้าดับจูเป็นจีพนายปัจจัยกเตเนปินิกชมบัตซึ่งเพรียะพร้อมเตียงสาการไรเตียงอ้อในเวชุบารังสมกุลสมจุมเรียบรี